ហើយយើងមកពីស្រុកត្រូវទៅភ្នំពេញ ស្អែកយើងត្រូវទៅរៀននៅសាលាថ្មីផង។ ប៉ាពុកយើងស្លាប់បាត់ហើយ គាត់បន្សល់តែផ្ទះជាមួយនឹងអើយលុយបន្តិចបន្តួចដើម្បីយើងទៅរៀន ហើយក៏អត់សាលានេះថោកទេ។ យើងថ្ងៃនេះដឹងទៅសប្បាយចិត្តហើយ ទិញអត់សាលាហើយ ចាំទៅដល់លេងនៅសួនកំសាន្តដែលគេល្បី។ អូយទឹកហើយនេះ រដើរចេញទៅ ដើរចុះទៅក្រោមដើម្បីបើកឡានទៅភ្នំពេញសិន ព្រោះឥឡូវយើងកំពុងតែនៅបាត់ដំបងដល់ឡើយហ្នឹង។ អញ្ចឹងបើកឡានទៅដល់ភ្នំពេញ អូយច្រឡំផ្លាស់ហើយ បែលាហើយផ្ទះដែលកក់ក្ដៅ។ ប៉ាយើងទៅធ្វើការនៅភ្នំពេញហើយ យើងនៅផ្ទះម្នាក់ឯង។ ថ្ងៃនេះថ្ងៃចូលរៀន ផៃញ៉ិនធ្វើការនៅសួនកំសាន្តហ្នឹងទៀត គាត់នឹងតាក់គិតលុយហើយ។ ថ្ងៃនេះទៅដល់លេងឲ្យសប្បាយម្ដងហើយ របើកឡានទៅសិន។ ផ្លូវនេះរៀងពិបាកដែរហ្នឹងឯង បោមិនស្រួល កលាប់ឡាននេះក៏មិនដឹង តែសំណាងយើងចេះបើកឡានហ្នឹងស្ទាត់ចឹង អត់អីទេ វាអត់កលាប់ទេ បើកតិចតិចទៅវាមិនកលាប់ទេ។ ផ្លូវចលងចឹង បើកខ្លាំងបានវាកលាប់ បើកអត់ខ្លាំងទេអត់កលាប់ទេ។ ផ្លូវនេះផ្លូវជើងភ្នំ អញ្ចឹងនៅកន្លែងនៅជុំវិញសុទ្ធតែតកអើយ របើកឡានទៅសិន នោះវិហារតា តែយើងចូលសូត្រធម៌រាល់ថ្ងៃ ពេលព្រឹកឡើងក៏ដោះហាត់ប្រាណមកដល់កន្លែងហ្នឹង តែយើងមិនបានចូលទៅទេ ព្រោះយើងទៅកុំឲ្យយូរ ហើយទៅទិញឯកសណ្ឋាន ទៅទិញអីហង។ ខ្ញុំធ្លាប់មកភ្នំពេញម្ដង អញ្ចឹងខ្ញុំស្គាល់កន្លែងផ្សេងផ្សេង។ ទៅដល់ចាំញ៉ាំភីសា ព្រោះយើងខានញ៉ាំណាយូរហើយ ញ៉ាំភីសាឲ្យឆ្ងាញ់មកម្ដង កុំឲ្យនៅបាត់ដំបងឃ្លានពេក។ អូ ជិតដល់ភ្នំពេញទៅតើនេះ ចាំជីទៅទៀតដល់ម៉ាទេ ដល់ម៉ាចាំចុះទិញអីញ៉ាំតិចតួច។ អើយផ្លូវនេះរៀងផ្លូវគេរៀងទួចដែរ បើជិះផ្លូវនោះខ្លាចកប៉ិតដបូឡាន ព្រោះឡានយើងធំ។ ដូចថាផ្ទះដែលប៉ាយើងឲ្យហ្នឹង គាត់ទិញឡានឲ្យជាមួយនឹងកង់ឲ្យទៀតណា។ អូអ្នកគេឆ្លងផ្លូវតែអូអូបុកឡើយបុកឡើយហើយ រជិះឡានទៅសិន មើលទៅញ៉ាំមីស៊ុបមួយសិន។ មីស៊ុបហ្នឹងឆ្ងាញ់ហ្មង តែមិនដឹងស្មានហ្នឹងគេបើកអត់ទេ តែមិនអីចុះទៅមើលសិនណា។ តែបើទាន់ចុះទៅ បើទាន់ទៅ យើងចុះទៅទិញអីនៅមកតិចសិន។ អឺឡានធូរបាត់ហើយនេះ ស្អែកចាំស្អែកចាំទិញពីរៀន ចាំយកឡានទៅធ្វើទៅ។ អេអូអូនឯងកូនណាគេ? អូអីខ្ញុំកូនប៉ាខ្ញុំ កូនប៉ាខ្ញុំធ្វើនៅធ្វើការហើយឯងនេះចំណូលថ្មីមែនចា? អីអីនេះរស់រាយណាស់ ចាំមើលតែយើងនៅចិត្តថង ចាំមើលមកទិញជួយមកទិញគាត់រហូត ព្រោះម្ហូបម៉ែគាត់នេះក្តៅថ្មីថ្មី អត់មានសារធាតុសារទុក មីក៏ធ្វើល្អ ធ្វើជីចេញពីដំឡូង។ អូនេះកន្លែងលក់មីដែលយើងធ្លាប់ញ៉ាំ មានតែពីមី មានតែពីកាទៀវ ឆ្ងាញ់ឆ្ងាញ់ប្រហើយនៅហ្នឹងណា។ ចូលទៅមើលមើលថាគេបើកនៅ ចង់ដឹងនេះថាហាងហ្នឹងបើកឬក៏អត់នេះ។ ចុះទៅសិន ចប់អត់ទាន់បើកផងហ្នឹង។ អឺ អត់សប្បាយចិត្តសោះហាងគេស្មើនឹងឯងមិនទាន់បើកទៀតអីទេចាំពេលស្អែកទៅរៀនចាំយើងជិះពេលរៀនចាំយើងមកញ៉ាំតាព្រោះល្ងាចគេបើកហើយនិយាយឡានចូលសិននឹងដាក់កន្លែងណាទេផ្ទះយើងរៀងធំដែរកន្លែងនេះកុំកើតកន្លែងនេះកុំកើតខ្លាចវាចអៀតផ្ទះណាដាក់កន្លែងនេះកុំកើតដាក់កន្លែងណាណាអូដាក់កន្លែងនេះមកសេរីឲ្យវារៀងត្រង់ណាស់ហើយហើយចូលក្នុងផ្ទះផ្លាស់អាវចូលក្នុងផ្ទះដោះកាបូបដោះអីដើម្បីជិះកង់ទៅទិញអាសន្តានជាមួយនឹងទៅចោះឈ្មោះដោះកាបូបសិនបិទវាំងឡនតិចតាបោកភ្លើងដើម្បីឲ្យផ្ទះមានកម្ដៅព្រោះខែល្ងាចង់ហើយរកដើរទៅយកកង់ជិះទៅស្រែសិនស្រែក៏ស្គាល់ផ្លូវហើយព្រោះមកសាមុនទៅធ្វើស្រែស្គាល់ផ្លូវស្គាល់អីអស់ហើយជិះអេតែមិនទាន់បាច់ទាន់ទៅទេយើងនៅឆ្លៀតទិញទៅជោគញ៉ាំភីសាសិនឃ្លីនកំពុងតែឃ្លីននេះអីអើយក៏មកភីសាមួយចែអូននេះភីសាអូនភីសាអ៊ីនេះឆ្ងាញ់ហ្មងឯហើយរដើរចេញទៅជិះកង់ទៅស្លាដើម្បីចោះឈ្មោះហើយជាមួយនឹងទិញអសន្តានសិនអសន្តាននៅទីនេះហ่ะទីនោះហ่ะដូចជាឃើញគេផុសក្នុង TikTok ណាអសន្តានស្អាតហ្មងណាហើយគេផុសក្នុងក្រុមឲ្យទៀតចាំមើលទៅដល់យកទិញហើយទៅដល់ផ្ទះឡអាវថាវាសមឬក៏មិនសមថងនឹងថាវាសមឬក៏មិនសមស្អាតឬក៏មិនស្អាតចឹងណាអើយរត់ដល់ចេញទៅបន្ទប់គ្រូសិនយើងស្គាល់បន្ទប់នឹងស្នាមអស់ពីយើងធ្លាប់មើលបន្ទប់គ្រូគឺជាបន្ទប់ទី4ច្រឡំទី3លោកគ្រូសេងហាអើយលោកគ្រូសេងហាអីដាក់មានការអ្វីដែរវីតាលោកគ្រូមានការអ្វីដែររចនាលោកគ្រូខ្ញុំមកចោះឈ្មោះរចនាដែលថាមកមើលសាលាកាលពីខែមុននឹងមែនឆាលោកគ្រូថ្ងៃនេះខ្ញុំមកចោះឈ្មោះឲ្យនឹងទិញក្អែវអូនចោះឈ្មោះឲ្យអូនទៅទិញក្អែវនៅចន់ទី2បណ្ណាល័យចឹងណាឆាលោកគ្រូហើយរដើរទៅបណ្ណាល័យសិនខ្លាចទៅផ្លិចទេនេះហើយទៅផ្លិចកន្លែងនេះមិនកន្លែងនេះបន្ទប់នេះដឹងហើយមែនទេនេះច្រឡំបន្ទប់ហើយបន្ទប់បណ្ណាល័យនៅទីនោះសោះណាច្រឡំបាត់ធ្លាប់មកអានសភៅនៅបណ្ណាល័យនឹងដែរហើយរយកសិនយកហើយនេះរដើរចុះទៅក្រោមដើម្បីទៅផ្ទះសិនអេតែដូចជាបន្ទប់អូយមកទៅណាគេនឹងហ៊ានឡើងលុយមកស្អែកទៅរៀនមកហើយបិទទាន់ទៅដល់ទៅផ្ទះមកតក់ផ្លាស់ទៅដល់ផ្ទះផ្លាស់អាវហើយចាំទៅដល់លេងនៅសួនកំសាន្តព្រោះយើងចង់ទៅដល់លេងនៅនឹងយូរហើយគេត្រេននៅ TikTok ពេញហ្នឹងហ្មងឃើញគេដើរលេងជីទុកជីអីជីទុកត្រីយូរទៅអីហើយតាមមិនបាច់ទេគ្រឿងគេដើរលេងជីទុកត្រីធ្លាក់ទឹកអីម៉ែនេះអើយល្អសើចបារហើយអើយរកជីកង់ទៅផ្ទះសិនខ ខឹងកជីទុកត្រីធ្លាក់ទឹកធ្លាក់អើយល្អសៅអស់សំណែកបដ ாய் មិនបាច់ទូនអស់សំណែកស្អីទេយើងណាចូលទៅផ្ទះដើម្បីផ្លាស់អាវដើម្បីទៅកន្លែងដើរលេងភាសាអង់គ្លេសហៅស្អីគេ Amusement Park អីគេអូយគ្មានស្គាល់ទេស្អីគេនោះ Amusement Park ស្អីគេនោះអូយមានស្គាល់ទេអូនេះអើហ៊ាននឹងមិញនឹងស្អាតនឹងសំក្រៅសំជាមួយនឹងយើងហ្មងណាអូយអានេះក៏មិនស្អាតអានេះក៏មិនស្អាតហកអានោះឡើងចង់ពេញតយនេះអត់មានឃើញទេនេះអានេះក៏មែនអានេះក៏មិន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 អូអានេះអានេះហាហើយរដើរចេញទៅក្រៅសិនស្អែកក៏ស្អែកថ្ងៃចូលរៀនដំបូងផងថ្ងៃនោះដើរលេងអស់ណៃបដ ாய் តោះព្រោះស្អែកចូលរៀនដំបូងចឹងយើងស្អែកថ្ងៃចូលរៀនចឹងយើងមិនបានដើរលេងស្អីទេរៀនពេញមួយថ្ងៃហ្នឹងអូយបុកអ៊ីនឡាអ៊ីននឹងជិះទៅដល់នៅផ្លូវនឹងរហូតចឹងណោះគ្មានដើរចេញទៅក្រៅអីគ្មានដើរទៅដើរលេងទៅដើរអីសោះឆ្ងាយអ៊ីននឹងដើរជិះទៅដើររហូតចឹងអាពេលឡានគេបុកតាមឡានគេអូយកាអីមកសាមុនពូនោះបុកអ៊ីនឹងល្អសើចអ៊ីនឹងទៅតាមឡានគាត់បុកអ៊ីនឹងទេហើយរដើរទៅសិនអូយរទៅជាអក្សេសនោះសិនសេះនោះធ្លាប់ជីសបាយណូសបាយរត់ជីសិនអាសេះហាតែមកលឿនលឿនអាសេះអូសបាយយ៉ាសបាយយ៉ានេះតែវាមិនសូវសបាយព្រោះវាយឺតយឺតបើដាក់ឲ្យវាលឿនក៏ពិបាកដែរដាក់យឺតយឺតចឹងមកណាសបាយហាសបាយហាអូយសបាយហ្មងណានៅកន្លែងនេះហាវាគេអត់កុហកអេគេវាគេមិនកុហកទេតែសបាយសបាយអាគេមិនកុហកយើងណាបើវាសបាយពិតមែនហ្នឹងអូយតែជិះទៅវាវល់មុខដែរណាអើយបើមកខ្លះចូលទៅវិញហើយរត់រកកន្លែងឡាលីសិនអូយចង់ជិះតុកទីទូតុកទីនេះហានេះមកទៅស្អាតណាស់តែមិនបាច់ជិះទេខ្លាចធ្លាក់ទឹកនឹងមើលកន្លែងណាឡើងទៅជិះបានផងធ្លាក់ទឹកខ្លាណាក៏ទៅខត្រូវយើងទេហើយនៅរកកន្លែងដើរលេងណាជិះសេកនៅអូជិះតាអាចារ្យបវលសិនឲ្យតាន់ជានេះអានេះចាំជិះក្រោយជាចាំហ្វាន់សិនអួយចាញ់ពីអ្នកគូស្ទែណាបាទពេលណាក៏ខូចដែរជ្រិញមកហ៎មកពេលនេះក៏ខូចដែរអញជ្រិញមកហ៎ជ្រិញនេះហើយឯងនឹងអង្គុយចិត្តគ្នាឯណែจะខ្វល់ណាស៊ីបាយវិញថ្ងៃផ្លាស់កាហ៎ខ្ជិលខ្វល់ពីអ្នកគាត់ស្នេហ៍ហ្នឹងចូលច្រឡំបងអើយខ្ញុំសុំតោហើយអូននេះដើរអង្គុយអីគេចឹងហ៎អូយមិនអញខ្មាស់គេចេញម្លាយអញគេថាអញអង្គុយអីគេច្រិញគេសុកទៅអង្គុយអីគេហើយរកដើរជានេះវិញសិនមួយថត់នេះបងអាជិះមួយនេះបងឲ្យលុយហ្នឹងឯងអូនជិះតិចចាអើយបងថត់ចាមកហើយហើយស្រីបងអើយចង់គេបេះដូងមិញបងកុំឲ្យជីកុំឲ្យជីនឹងជី ខ្ញុំចង់បែកលោកហើយខ្ញុំចាំបេះដូងខ្ញុំភ័យចង់ងាប់ហើយនេះអត់ជីកត្រកវិលម្ដងកត្រកវិលនេះល្បីថាស្បាយតែល្បីថាយូរហ្មងណាអឺគួយហើយហើយរត់ណាទៅជីកត្រកហើយហើយអេស៊ីមកអីថ្ងៃអូនជីហើយអូនណាហើយហើយអីមិញអរគាត់ថ្លៃជាងនោះណាអរគាត់ថ្លៃនេះទេអរថ្លៃធីបទេអីនេះមិនអោយអស់លុយពីក្នុងខ្លួនហាអស់លុយអីឲ្យអីទៀតអូយមិនទេអូយហើយចង់នេះអង្គុយលេងហើយអង្គុយលេងសិនតើស្អែកយើងត្រូវទៅរៀនមកប៉ុន្មានស្អែកលើថាសាលានោះគេចូលរៀនម៉ោង7:30យើងឯងគួរក៏មកយើងគួរមកមកណាបើសាលាគេចូលមក8:30ងើម៉ោង6ក៏មិនកើតងើម៉ោង8ក៏មិនកើតស្អែកងើម៉ោង5តែបើងើម៉ោង5ពិបាកងើបហើយដេកយូរដេកធ្លាប់ទៅដល់ដេកម៉ោងដល់10មិន10ពេលមកដេកមកងើបម៉ោង5ចឹងដូចវាមិនត្រឡប់សោះហើយតែធ្វើម៉េចបើយើងមករៀននៅសាលាហ្នឹងហើយចឹងយើងត្រូវតែចេះទ្រាំហើយមិនដឹងថាត្រូវអើយងើបមកប៉ុន្មានទេរកថាជាវិធីសិនអូឆាជីវិធីហើយឆាជីវិធីប្រាប់ថាឲ្យងើបម៉ោង5ស្អែកចាំងើបម៉ោង5ហើយតែស្អែកត្រូវជិះអីទៅណាជិះឡានឬក៏ជិះកង់ឆាជីវិធីសិនឆាជីវិធីប្រាប់ថាឲ្យជិះកង់ទៅចិត្តទេហើយស្អែកយើងត្រូវទៅញ៉ាំបាយអត់ណាសួរឆាវិធីទៅឆាវិធីប្រាប់ថាស្អែកញ៉ាំបាយស្រូបនៅហាងទៅអីតែមិនចង់ញ៉ាំបាយញ៉ាំពីស្រាវិញហើយសួរឆាវិធីសិនថាអើយតើរៀនយូរអត់អូឆាវិធីថារៀនយូររៀន5-6ម៉ោងអូយអញអត់សប្បាយចិត្តសោះនេះអញអូណាកុំគួរកន្លែងអង្គុយពេកប្រយ័ត្នបាក់អីឲ្យសងហើយដឹងធុញអ៊ីហ្នឹងនេះអូយស្មុកស្មាញហ្មងអាដងស្អុយទេហើយឆ្ងល់លើនេះឆាជីវិធីសុំថាស្អែកមានមិត្តភក្តិអត់ឆាជីវិធីប្រាប់ថាស្អែកមានមិត្តភក្តិហើយផងច្រើនឡើងគេមកទេសភាពសិនអូយទេសភាពនៅគិននោះស្អាតហ្មងណាយាយគិតទៅសុំកំសាន្តគេស្អាតនៅជិតផ្ទះហ่ะមាននៅជិតក៏សុំកំសាន្តគេមានណាគេមានផ្ទះគេមានកាហ្វេចាំបើស្អែកព្រឹកឡើងចាំចេញពីសាលាជិះកង់ទៅកាហ្វេខ្ញុំផ្លែតមួយតិចអ្នកលុកហ្វេនោះទៅហើយឯនោះគេសាលាអីទៅហើយទៅប្រាប់ឪឯងអីអញជាប់បាត់ហើយអូទៅខ្ជិលមកទៅស្ពីបសិនអូហើយចូលទៅដល់ក្រោមចាំយើងទិញក្រែមញ៉ាំសប្បាយចិត្តណានេះ តែចង់ដូរទូរស័ព្ទថ្មីតែដូរអត់ហើយអត់សប្បាយចិត្តទេនេះចង់ដូរទូរស័ព្ទថ្មីតែដូរអត់ហងណាងចង់ទូរស័ព្ទថ្មីចង់បាននេះ15 Pro ហ្មងចង់បាន15 Pro Max ហើយអឲ្យអញប្រើទៅ14 Pro Max អត់សប្បាយចិត្តទេនេះចង់ប្រើ15អើប្រើ14អញហ្នឹងណាចង់ប្រើ15ហើយអើមកឲ្យប្រើ14 10 16 Plus ក៏បានតែនេះឲ្យប្រើ14 Pro ចង់ប្រើ15អញទៅឲ្យប្រើ14ហើយអើយអញកត្រកវកនេះចុះទៅដល់ក្រោយដែរនេះហើយរហើយត្រកវល់អើយចុះលឿនលឿនមកខ្ញុំនេះចង់ទៅញ៉ាំក្រែមណាក្រែមនៅចិត្តនៅរសជាតិដោះគោឆ្ងាញ់ហ្មងណាហើយអង្ការណាទៅនេះក៏ត្រកវល់នឹងសឹកសឹកមើកមើកហើយលឿនលឿនមកអើយលឿនលឿនមកចុះមកហើយបានចុះដល់ក្រោមធូរត្រង់បន្តិចរត់ដល់ទិញក្រែមសិនមិញនេះនិយាយអូយមិននេះយូរនេះនិយាយគិតម្នាក់ឯងឆើតជីវិធីផងសួរជាម្នាយផងចង់បើក្បងហើយហូបក្រែមសិនមើលឆ្ងាញ់នេះរត់ដល់ទៅផ្ទះហ្មងហើយដើរទៅលើកន្លែងឡានដើម្បីជិះឡានទៅផ្ទះវិញហើយដើរទៅសិននេះដើរទៅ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 ហើយដើរទៅហើយដើរដើរដើរ។